ទម្លាប់ដូរប្រេងម៉ាស៊ីននៅពេលដែលប្រេងខូចបងប្អូនគួរតែទម្លាប់ដូរប្រេងម៉ាស៊ីននៅពេលដែលវាជិតខូចបានន័យថាបើសិនជាគេឲ្យប្រើ 10000 គីឡូប្រេងម៉ាស៊ីនហ្នឹងបងប្អូនប្រើតែ 8000 បានតែដូរចោលទៅមូលហេតុអីបានខ្ញុំណែនាំបងប្អូនអញ្ចឹងជាធម្មតាប្រេងម៉ាស៊ីនវាធ្វើការចាប់ពី100ធ្លាក់មក0ហ្មងអញ្ចឹងបើសិនជាបងប្អូនអត់យល់ពី flow របស់វាទេបងប្អូនបន្តប្រើវាឲ្យដល់0ហ្មងនោះវាធ្វើឲ្យគ្រឿងបង្គុំនៅក្នុងម៉ាស៊ីនបងប្អូនឆាប់មានភាពសឹករិចរិលឆាប់ជួបបញ្ហាផ្សេងៗដូចជាធ្វើទីប៉ាប់ដូចជាដើមអញ្ចឹងបងប្អូនកុំឲ្យវាខូចពេកខូចមើលមើលបងប្អូនមកដូរចេញទៅពេលខ្លះសកម្មភាពយើងបន្តិចពេលដូរប្រេងម៉ាស៊ីនហ្នឹងយើងអត់ដឹងថាយើងកំពុងតែបំផ្លាញគុណភាពម៉ាស៊ីនឡានរបស់ខ្លួនឯងជាប្រចាំឯនៅពេលដែលដូរប្រេងម៉ាស៊ីនអញ្ចឹងប្រេងម៉ាស៊ីនដែលនៅល្អគឺសបល់វាបែបនេះបងប្អូនគឺសបល់ដូចស្រាក្រហមអញ្ចឹងបើសិនជាសបល់វាខ្មៅភក់ខ្លាំងខ្លោចអាហ្នឹងគឺវាខូចខ្លាំងហើយអញ្ចឹងបងប្អូនអាចចំណាំបានតែជាទូទៅបងប្អូនអាចប្រើ5គីឡូក្រោម 10000 គីឡូទៅអត់ចេះខុសឲ្យគ្រប់ប្រេងម៉ាស៊ីនទាំងអស់លើកលែងតែប្រេងម៉ាស៊ីនដែលមានតម្លៃធូរថ្លៃគឺយើងអាចប្រើបានទៅគៀក 10000 គីឡូអាចពាក់កណ្ដាលហ្នឹងទៅបានហើយអាហ្នឹងបើសិនជាបងប្អូនចង់ឲ្យល្អសម្រាប់ម៉ាស៊ីនឡានអញ្ចឹងគេធ្វើប្រេងម៉ាស៊ីនមកសម្រាប់តាមទឹកលុយរបស់យើងបើសិនជាយើងមានលុយច្រើនយើងយកអាល្អគីឡូឆ្ងាយទៅតែថាយើងលុយស្ទើរយើងប្រើអាល្មើទៅគីឡូលបាក់ពាក់កណ្ដាលកន្លះម៉ឺននេះទៅបានហើយប៉ុណ្ណឹងល្អសម្រាប់ម៉ាស៊ីនឡានរបស់យើងហ្មងវីដេអូមានប៉ុណ្ណឹងអរគុណ